បាទសួស្តីបងប្អូនឆេរ៉ាឡេតខាប់ពីវ៉ាបាទប្រភេទម៉ាសុតម៉ាសិន2ចុចបាទទឹកថ្នាំស្អាតស៊ីនមួយចុចបាទបោះពាក់ឈ្នន់លេងស្រាប់បាទយ៉ាងអីនៅស្អាតទាំងអស់បាទបាទយ៉ាងទៅនោះក៏ស្អាតដែរកាងអីអត់មានឆ្កូតទេបាទតាមស៊ីនឡានផ្លាកលេខកំពុងតែប្រើប្រាស់បាទមិនមែនជាប្រភេទឡានដែលគេឈប់ប្រើបាទនាំចេញសម្រាប់នាំចេញទេបាទក្រោមស្អាតដែរបងប្អូនអរគុណច្រើន